អឡោកអ្នកនាងជាទីមេត្រីនៅព្រឹកថ្ងៃសុក្រទី15ខែកញ្ញាឆ្នាំ2023លោកបណ្ឌិតកៅកំហួនអគ្គលេខាធិការអាស៊ានបានផ្តល់ប័ណ្ណសម្ភារឈ្មោះសាព័ត៌មានមួយចំនួនថាពីព័ត៌មានអាស៊ានគឺជាវេទិកាដ៏មានសារៈសំខាន់សម្រាប់តំណាក់តំណងរវាងធុរកិច្ចនិងធុរកិច្ចរវាងអាស៊ាននិងចិន នាងព្រឹកថ្ងៃទី15ខែកញ្ញាឆ្នាំ2023នៅទីក្រុងណានីងសាធារណរដ្ឋប្រជាមនិតចិនក្នុងឱកាសអញ្ជើញចូលរួមពិព័រណ៍ចិនអាស៊ានលើកទី20លោកបណ្ឌិតកៅកំហុនអគ្គលេខាធិការអាស៊ានបានផ្ដល់គិច្ចសម្ភារជាមួយសាព័ត៌មានមួយចំនួនរួមមាន People Daily Xinhua News Agency, China Media Group, China Daily និង Guangxi Radio and TV នៅក្នុងឱកាសនោះអគ្គលេខាធិការអាស៊ានបានជំរាបជូនអំពីដំណាក់តំណងអាស៊ានចិននិងបានបញ្បង្ហាញសក្តិថេននិយមថាពីព័ត៌ជនអាស៊ានជីវិតការដ៏មានសារៈសំខាន់សម្រាប់ដំណាក់តំណងរវាងធុរកិច្ចនិងធុរកិច្ចរវាងអាស៊ានជាមួយចិនក្រៃមកលោកបណ្ឌិតកៅកំហួនបានតតឿជពិភាក្សាការងារជាមួយលោកស្រីវ័យចៅហ៊ុយអគ្គលេខាធិការទីការពីព័ត៌ជនអាស៊ានលោកបណ្ឌិតកៅ ហ៊ុនបានអបអរសាទរពិព័រជន៍ជិនអាស៊ានសម្រាប់ខូប20ឆ្នាំនិងបានគូបញ្ជាពីសារៈសំខាន់ដែរពីពិព័រជន៍ជិនអាស៊ានជីវិតកាដ៏មានប្រសិទ្ធភាពដើម្បីតេទិនសហគរពីអាស៊ានមកចូលក្នុងទីផ្សាររបស់ជិនអាយ៉ាដំអគ្គលេខាធិការទីកាអាស៊ានក៏បានបញ្ជាពីការត្រីមខ្លួនរបស់លេខាធិការរដ្ឋអាស៊ានដើម្បីគ្រប់គ្រងការរៀបចំពីព័រជន៍ជិនអាស៊ានលុះនៅរស្សីថ្ងៃដ៏នេះលោកបានអញ្ជើញទៅទេសនានៅឧសៀនឧស្សាហកម្មណាននិងឈងឌិង របាក់ក្រុមហ៊ុន Shanghai SUS Environment Co., Ltd. នៅក្នុងឱកាសនោះអគ្គលេខាធិការអាស៊ានបានលើកទឹកចិត្តឲ្យក្រុមហ៊ុនរកមើលវិស័យកិច្ចសហប្រតិបត្តិការដែលអាចធ្វើរួមគ្នាជាមួយអាស៊ានជាពិសេសក្នុងវិស័យធម្មបរិស្ថានបន្ទាប់មកលោកបណ្ឌិតកៅកម្ពុជាអគ្គលេខាធិការអាស៊ានបាននឹងជួបពិភាក្សាការងារជាមួយលោកល ুই និង ប្រធានគណៈកម្មាធិការអចិន្ត្រៃយ៍នៃសហប្រជាជនចិនដំបានស្វ័យយ័តខ្វាងស៊ីលោកបណ្ឌិតកៅកំហួនបានតតួស្គាល់ពីកំណត់ផ្ត ույ បផ្តើមនានារបស់ដំបានស្វ័យយ័តខ្វាងស៊ីក្នុងការពង្រឹងតំណែងសេដ្ឋកិច្ចរវាងអាស៊ីអននិងចិនជាពិសេសក្នុងការបង្កើតឱកាសសម្រាប់ពាណិជ្ជកម្មវិនិយោគនិងទេសចរកម្មវិធីនេះឧបត្ថម្ភដោយពេទ្យសជ្ជៈពៅកំឡាំងវឹកពិសាវឹកបង្កានធម្មពល ជំនួយការចងចាំបនសាភៀបស្រវឹង